បានលៀបបានធូរបានលៀបបានជាលៀបម្នាក់ជាម្នាក់លៀប100នាក់ជាទាំង100នាក់តើនោះគឺជាអ្វីនោះគឺជាស្ដេចផលិតផលប្រេងរិទ្ធអឆារីយៈអឆារិយៈឯកទេសព្យាបាលត្រូវទៅលើបញ្ហាជំងឺអាការៈបានយ៉ាងមានប្រសិទ្ធភាព100%ដូចជា ជំងឺឈឺសន្លាក់និងរលាកសន្លាក់រ៉ាំរ៉ៃយូរឆ្នាំឧស្សាហ៍ឈឺចង្កេះឈឺឆ្អឹងខ្នងឈឺជង្គង់ឈឺតាមក្រញដៃឈឺតាមក្រញជើង និងឧស្សាហ៍ចុករយខ្លួនប្រាណញឹកញាប់អឆារិយៈក៏មានឯកទេសព្យាបាលជំងឺផ្សេងទៀតដូចជា ជំងឺសម្ពាធសរសៃឈាម ដែលមានអាការៈសម្រានលង់លក់កន្ត្រាក់ដៃកន្ត្រាក់ជើង និងឧស្សាហ៍ស្ពឹកស្ពឹកក្តិចញិចមិនដឹងឈឺអឆារិយៈក៏មានឯកទេសព្យាបាលជំងឺផ្សេងទៀតដូចជា ជំងឺដុំគិះជំងឺដុំពកថ្លោះក្រិចរមូលក្រពើកប់សរសៃគៀបឆ្អឹង ពុកឆ្អឹងឡើងជាតិអាស៊ីតក្តៅក្រហាយបាតដៃក្តៅក្រហាយបាតជើង ជំងឺលើសឈាមឧស្សាហ៍ចុករយកកឈឺក្បាលវិលមុខស្ទើរតែរាល់ថ្ងៃបណ្ដេញជាតិពុលនៅក្នុងខ្លួន បន្សាបជាតិពឺបន្សាបគ្រឿងស្រវឹងនិងបញ្ហាផ្សេងផ្សេងៗជាច្រើនទៀតបញ្ជាក់ផលិតផលប្រេងរិទ្ធអច្ឆរិយៈរូបមន្តបុរាណផលិតបែបទំនើបទាន់សម័យស្តង់ដារអន្តរជាតិដែលជាប់ចំណាត់ថ្នាក់លេខ1រហូតដល់5ឆ្នាំដប់ជាប់ជាប់គ្នាជាស្ដេចផលិតផលឯកទេសព្យាបាលដែលល្បីល្បាញលេខ1ប្រចាំនេះឯប្រទេសឥណ្ឌូនេស៊ីបញ្ជាក់ផលិតផលប្រេងរិទ្ធអច្ឆរិយៈមិនមែនជាផលិតផលប្រេងកូឡាឬក៏ប្រេងខ្យល់អ៊ីងនោះឡើយប្រេងរិទ្ធអច្ឆរិយៈមានរូបមន្តផ្សំពិសេសពិសេសឡើងដូចជាខ្លាញ់ក្រពើសាច់ឆ្លើងយិនសិនលីងជឺកែវសិននិងក៏ដូចជាស្ដេចរុក្ខជាតិពិសេសពិសេសជាច្រើនទៀតបើចង់ជាវឬក៏ចង់ទិញជាមួយនឹងផលិតផលដែលកំពុងតែល្បីល្បាញដើម្បីយកទៅព្យាបាលនៃបញ្ហាជំងឺអាការៈរបស់អស់លោកអ្នកឲ្យទាន់ពេលទាន់វេលានិងឲ្យចំគោលដៅនោះសូមប្រញាប់រុះរាន់ទំនាក់ទំនងជាមួយនឹងភ្នាក់ងារជាប់ផ្សព្វផ្សាយឥឡូវនេះដើម្បីទទួលបាននៃការបញ្ចុះតម្លៃពិសេសដែលមិនធ្លាប់នឹងមានរហូតដល់50%សូមអរគុណ។